សួស្តីថ្ងៃនេះខ្ញុំបង្ហាញអំពីផ្លែក្រូចឆ្មាក្រូចឆ្មានេះមានទឹកច្រើនទឹកវាច្រើនហើយមើលវាសិតតែផ្លែនេះនឹងបេះអស់ខ្លះហើយនៅសល់តិចតួចនេះទៀតនេះសិតតែផ្លែហើយក្រូចឆ្មានេះទឹកច្រើនខ្លាំងណាទឹកច្រើនហើយយើងនឹងងាកទៅមើលការផ្សាំផ្សាំមែកយកមកដាំនេះណានេះគឺជាការផ្សាំដែលខ្ញុំរៀនតាមគេតាមឯងដែរពី YouTube មកដែរហើយឥឡូវវាចាប់ដាំដុះឫសហ៎ដុះឫសនេះគេឫសវានេះចេញហើយហើយវាអត់ងាប់វានៅល្អធម្មតាហើយនេះគឺចាប់ដើមដោះឫសដែរដោះឫសហើយប្រហែលជាកន្លះខែឬមួយខែទៀតយើងអាចកាត់ដាំបានអានេះក៏ដូចគ្នាដែរនេះឫសច្រើនណាស់សូវច្បាស់ទេឫសច្រើនហើយងាយធ្វើណាស់ងាយធ្វើបំផុតវាមិនពិបាកសាំញ៉ាំហើយនេះគឺវិធីមួយទៀតគឺស្កៃដងហើយនឹងដីហើយចងចឹងប៉ុន្តែវាពិបាកម្យ៉ាងផងថាត្រូវបតក់ទឹកនេះគឺប្រាប់បតក់ទឹកវាកុំឲ្យវាខាស់ដីទៅខាស់ដីឬវាដោះប៉ុន្តែឥឡូវពេលនេះវាដោះហើយវាដោះឬតែវាយ៉ាប់ថងទៅបតក់ទឹកអញ្ចឹងអានេះក៏អាចកាត់ដាំបានដែរទៀតតែអានេះអត់ចាំបាច់បតក់ទឹកទេធ្វើវាអញ្ចឹងហើយចងវាអញ្ចឹងតែមួយខែទេវាដុះឫសហើយវាដុះឫសហើយអត់ចាំបាច់បតក់ទឹកបតក់អីទេអានេះបតក់ទឹកដែរនេះបតក់ទឹកមករាល់ថ្ងៃដើម្បីឲ្យវាដុះព្រោះវាអត់ដុះទេហើយអាទុងខ្មៅនេះងាយទេណាគឺជាផេះកាមចិញ្ចឹមកាមយកមកដុតណាយើងកាយយើងដុតយកផេះខ្មៅហ្នឹងហើយជ្រក់ថងលីទឹកវា33ម៉មកុំឲ្យ30ពេកជ្រក់ថងហ្នឹងមកហើយយើងមកចងដូចខ្ញុំអញ្ចឹងមកដោយសក់មែកវាស្អាតមកអញ្ចឹងបើបងប្អូនចង់ធ្វើងាយទេណាអាចខមមិនសួរខ្ញុំបានហើយអរគុណច្រើនសម្រាប់ការមើលវីដេអូនេះបាទអរគុណ